Rinik nyom som an prosot mui dan min nuk nong kempi tiga nikai cemota sakta panha sot. Semai mui premin rupiah terungkung nuk nong antek salah kuhia jit nung wei di aga. Tang nau jia kangkat ni krong ri jikruh jia kangkir nai krim ngak krim. Cemuh antek san dek nong dan mekotek. ក្នុងសម័យនោះឯងសកៈទេវរាជាធំជាងពួកទេវតាមានសេចក្តីខ្វល់ខ្វាយកើតឡើងដើម្បីនឹងទៅគាល់ព្រះមានប្រទៀវេលានោះឯងសកៈទេវរាជាធំជាងពួកទេវតាទ្រង់ប្រតិវិតកាត់ដូច្នេះថាឥឡូវនេះព្រះមានប្រទៀវជាអរហន្តសម្មាសម្ពុទ្ធទ្រង់គង់នៅក្នុងទីណាហ្នឹងសកៈទេវរាជាធំជាងពួកទេវតាបានទៅឃើញនៅព្រះមានប្រទៀវទ្រង់គង់នៅក្នុងអន្តៈសាលៈគុហាចិត្តភ្នំវេទីយកៈ ជាខាងកើតនៃក្រុងរាជគ្រឹះជាខាងជើងនៃព្រាហ្មណៈក្រៀមឈ្មោះអំពៈសន្ធៈក្នុងដែនមេតធៈទោះឃើញហើយក៏ប្រះហៅពួកទេវតាដែលនៅក្នុងឋានតាវតន្តមកប្រាថ្នាថាមនីលប្រាប់ថាមនីលគ្នាយើងទាំងឡាយឥឡូវនេះព្រះមានប្រភេទជាម្ចាស់ផងនេះទ្រង់គង់នៅក្នុងអន្តៈសាលៈគុហាចិត្តភ្នំវេទីយកៈជាខាងកើតនៃក្រុងរាជគ្រឹះ ជាខាងជើងនៃព្រាហ្មណៈក្រៀមឈ្មោះអំពៈសន្ធៈក្នុងដែនមគ្គធៈមនីលគ្នាយើងទាំងឡាយបើដូចនោះគួរយើងទាំងអស់គ្នាចូលទៅកល់ព្រះមានប្រភាជាអរហន្តសម្មាសម្ពុទ្ធផងនោះពួកទេវតាដែលថិតនៅក្នុងឋានតាវតង្គក៏ទទួលបរិយាអង្ការនៃសកៈទេវរាជាធំជាងពួកទេវតាថាប្រការណាត្រៃវិសេសសេចក្តីចម្រើនចូលមានដល់ព្រះអង្គ សម្រាប់នោះសកៈទេវរាជាធំជាងពួកទេវតាទ្រង់ត្រាស់ហៅបញ្ចសិក្ខាបន្ធុបបុត្តថាមនីយអ្នកបញ្ចសិក្ខាឥឡូវនេះព្រះមានប្រភិអង្គនោះទ្រង់គង់នៅក្នុងអន្តៈសាលាគុហាចិត្តភ្នំវេទីយកៈជាខាងកើតនៃក្រុងរាជគ្រឹះជាខាងជើងនៃព្រាហ្មណៈក្រៀមឈ្មោះអំពៈសន្ធៈក្នុងដែនមគ្គធៈមនីយអ្នកបញ្ចសិក្ខាបើដូច្នោះគួរយើងចូលទៅគាល់ព្រះមានប្រភិជាអរហន្តសម្មាសម្ពុទ្ធអង្គនោះបញ្ចសិក្ខាគន្ធុបបុត្តក៏
នៅក្នុងជាន់តាវតាំងចំរោមហែហមមានបញ្ចសិក្ខាគន្ធពបុត្រជាអ្នកនាំមុខក៏បាត់អំពីពពួកទេវតាដែលថិតនៅក្នុងឋានតាវតាំងមកប្រទេសស្ថានៅលើភ្នំវេទិកៈជាខាងកើតនៃក្រុងរិទ្ធិជាខាងជើងនៃព្រាហ្មណៈព្រាហ្មណ៍ឈ្មោះអំពសៈអ្នកក្នុងដែនអ្នកភៈដោយឆាប់រហ័សព្រាបទូចបរោះមានកម្លាំងលាដៃដែលខ្លួនបត់ចូល ឬបត់ចូលនៅដៃដែលលាចេញដូចនោះឯងក្នុងសម័យនោះឯងក្នុងវេទិយកៈនិងព្រាហ្មណៈព្រាហ្មណ៍ឈ្មោះហំពសន្ធៈក៏មានពលលឺប្រងព្រាតដោយទេវានុភាពនៃពួកទេវតាបានលឺថាពួកមនុស្សក្នុងស្រុកជិតខាងនិយាយគ្នាយ៉ាងនេះថាថ្ងៃនេះភ្នំវេទិយកៈរុងរឿងថ្ងៃនេះភ្លើងឆេះភ្នំវេទិយៈភ្លើងឆេះភ្នំវេទិយកៈ ថ្ងៃនេះភ្នំវេទិយកៈគឺច្រើរន្ទាលភ្នំវេទិយកៈនិងព្រាហ្មណៈព្រាហ្មណ៍ឈ្មោះអំពសន្ធៈហើយអ្វីបានជាមានពលលឺព្រៃពេកក្នុងថ្ងៃនេះពួកមនុស្សទាំងនោះក៏មានសេចក្តីតក់ស្លុតព្រឺរោមគ្រានោះសកៈទេវរាជធំជាងពួកទេវតាទ្រង់ប្រោះហៅបញ្ចសិក្ខាបញ្ចសិក្ខាផនផនធបបុតមកថាណែអ្នកបញ្ចសិក្ខាព្រះតថាគតទាំងឡាយប្រអងមានឈាន ត្រីកោក្នុងឈានព្រះអង្គសំងំនៅក្នុងកម្មដ្ឋានបានភ្លាមភ្លាមព្រោះហេតុនោះបុគ្គលដូចយើងតែជាអ្នកមានរាគៈទោសៈមោហៈនឹងចូលទៅផ្កល់បានដោយដំបាក់ណែអ្នកបញ្ចសិក្ខាបើដូច្នោះគូអ្នកធ្វើឲ្យប្រមានប្រភេទពេញប្រហៈរតីបើក៏កាសឲ្យជាមុនសិនមនាអ្នកបើអ្នកបានធ្វើឲ្យប្រអង្គមានព្រះហឫទ័យ ធ្វើឲ្យព្រះអង្គពេញព្រះហឫទ័យជាមុនហើយ
សំយើងទាំងឡាយចូលទៅក្រោយព្រះមានប្រភាជារហន្តសមាសម្ពុទ្ធអង្គនោះក្នុងការជាខាងក្រោយបញ្ចសិក្ខាបានធ្វើបបោតទទួលព្រះជាអង្គការរបស់សកទេវេជាធំជាងពួកទេវតាថាបបុត្រថ្លៃវិសេសសេចក្តីចម្រើនចូលមានដល់ព្រះអង្គហើយក៏កាន់នៅពិនមានសម្បត្តិលឿងដោយផ្លែកណោទុំចូលសំដៅទៅត្រង់អន្តៈសាលៈពុហិលុចចូលទៅដល់ហើយក៏ថាត់នៅក្នុងទីសំគួរ ដល់គិតថាទីត្រឹមប៉ុណ្ណេះព្រះមានប្រភាកគង់នៅមិនឆ្ងាយពេកមិនជិតពេកខំពីអញទាំងព្រះអង្គក៏ទ្រង់ឮសំឡេងអញបានផងលុះបញ្ចសិក្ខាបានធ្វើបបោតថិតនៅក្នុងទីសំគួរហើយក៏ចាប់ដេញពិនមានសម្បុរលឿងដូចផ្លែកណោទុំហើយច្រៀងនៅគាថាទាំងឡាយដែលប្រកបដោយព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះអរហន្តទាំងឡាយ ព្រះអរហន្តព្រមទាំងប្រកបដោយកាមថាមនាងនាងសូរិយវច្ឆាសាដ៏ចម្រើនបងសូមថ្វាយបង្គំនៅទីវរាជព្រះនាមតំព្រះរុជាបិតារបស់នាងដោយហេតុដែលនាងកើតមកហើយមានលម្អជាទីញ៉ាំងសេចក្តីត្រេកអរឲ្យកើតដល់បងដូចខ្យល់ជាទីត្រេកអររបស់បុគ្គលអ្នកមានញើសពំនោសោតដោយទឹកសម្រាប់ផឹកជាទីត្រេកអររបស់បុគ្គលអ្នកស្រីទឹក នាងមានពលឺរស្មីនៃអវយវៈជាទីស្រឡាញ់ពេញចិត្តនៃបងដូចនៅវគ្គលោកតរៈធរជាទីស្រឡាញ់របស់ពួកព្រះរហន្តដូច្នោះមនាងនាងដ៏ចម្រើនជួយនាងជួយលុតសេចក្តីក្រហល់ប្រហាយរបស់បងចេញដោយគេដាក់ថ្នាំដល់អ្នកជំងឺពំនោះដោយគេឲ្យធ្វើជន់ដល់អ្នកកំពុងឃ្លាន ពំនោះសោតដូចគេលុតភ្លើងកំពុងឆេះដោយទឹកដូចជាដំរីមានសេចក្តីក្រហល់ក្រហាយក្នុងរដូវប្រាំងបានចុះកាន់ស្រះឈូកមានទឹកដល់ត្រជាប្រកបដោយលំហងនៃកេសរផ្កាឈូកដូច្នោះឯងបងងងឹតប្រុសផ្លូវរបស់នាងដែលបរិបូរដោយលក្ខណៈក៏លែងស្គាល់ហេតុតែនាំឲ្យប្រាសចារិភៈ ទូជាដំរីចុះព្រេងពុះវិស័យកងវេគិតថាអញឆ្នេះខ្លាយកងវេនិងលំពេងបងមានចិត្តស្លុងចុះហើយក្នុងនាងបងមិនអាចនឹងទៀងចិត្តដែលងប់សុខហើយខ້ອຍត្រឡប់វិញបានឡើយដូចជាត្រីលេបសន្ទូចមនាលនាងមានផ្លូវដូចបណ្ដោជេដល់ចម្រើនចូលនាងកោបបងមនាលនាងមានភ្នែកច្រទន់ចូលនាងមកពាកបង មនាលនាងមានរូបឆោមដ៏ល្អចូលនាងមកអបរិទ្ធបងការអបរិទ្ធនេះបងត្រូវការណាស់កាមរបស់បងមានតិចដែរទេតែព្រោះនាងមានសក់ប្រសាយងល់ឡើងសេចក្តីប្រាថ្នានៃបងក៏កើតមានជាអ្នកដោយតេជគុណាទានដែលគេថ្វាយចំពោះព្រះអរហន្ត មនាលនាងមានលំអសពសារពាមប៉ុនណាដែលបងបានធ្វើហើយចំពោះព្រះអរហន្តទាំងឡាយជាអ្នកនឹងថឹងប៉ុនទាំងអស់នោះសូមជួយបងឲ្យបានគ្រប់ប្រសពនឹងនាងមនាលនាងមានលំអអស់អង្គប៉ុនណាដែលបងបានធ្វើហើយក្នុងមណ្ឌលប្រតិទិននេះប៉ុនទាំងប៉ុនរបស់បងនោះសូមជួយបងឲ្យបានគ្រប់ប្រសពនឹងនាង ព្រះមុនីជាសក្យពុតទ្រង់ប្រកបដោយឈាមទ្រង់នៅតែមួយព្រះអង្គឯងមានព្រះប្រាជ្ញាស្មារតីព្រះអង្គខំស្វែងរកព្រះនិព្វានយ៉ាងណាមនាលនាងសូរិយវច្ឆសាបងក៏ខំស្វែងរកនាងយ៉ាងនោះដែរមួយទៀតសម្តេចព្រះមុនីព្រះអង្គបានសម្តេចនៅសម្មាសម្ពោធិញ្ញាណដ៏ឧត្តម ដល់ឧត្តមហើយទ្រង់រីករាយព្រះហឫទ័យយ៉ាងណាមិញមនាលនាងកល្យាណីខ្លួនបងបើបានមូលមិត្តនឹងនាងហើយក៏នឹងរីករាយក្នុងចិត្តយ៉ាងនោះដែរមនាលនាងដ៏ចម្រើនបើសកៈទេវរាជាធំជាងពួកទេវតាក្នុងជាន់តាវតាទ្រង់ប្រទានពរដល់បងបងក៏បីប្រាថ្នានាង សេចក្តីប្រាថ្នាដែលមមួនក្នុងចិត្តរបស់បងយ៉ាងនេះមនាលនាងទេវធីតានាងប្រាជ្ញាជ្រៃវៃនាងមានរូបប្រកបដូចនេះជាធីតារបស់អ្នកណាបងសូមថ្វាយបង្គំចំពោះអ្នកនោះជាបិតារបស់នាងដូចឈើដែលទើបនឹងមានផ្កា
កាលបើបัญចសិក្ខាកន្ធពបុត្រគ្រៀងទៀតថាទាំងនោះយ៉ាងនេះហើយព្រះមានប្រភិទ្រង់ត្រាស់សួរបัญចសិក្ខាកន្ធពបុត្រយ៉ាងនេះថាមនីលបัญចសិក្ខាសំលេងខ្សែពិណរបស់អ្នកលំសំលមមគ្នានឹងសំលេងច្រៀងទាំងសំលេងច្រៀងក៏សំលមមគ្នានឹងសំលេងខ្សែពិណមនីលបัญចសិក្ខាមួយទៀតសំលេងខ្សែពិណរបស់អ្នកមិនប្រព្រឹត្តកន្លងសំលេងច្រៀង ទាំងសំលេងច្រៀងក៏មិនប្រព្រឹត្តកន្លងសំលេងខ្សែពិណឡើយមនីលបัญចសិក្ខាទៀតថាទាំងនេះតែប្រកបដោយព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះអរហន្តទាំងប្រកបដោយការតើអ្នកច្រៀងតើអ្នកចងក្រងទុកតាំងពីកាលណាមកបัญចសិក្ខាកន្ធពបុត្របានបង្គំទូលថាបពុទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានចងក្រងទុកមកតាំងអំពីសម័យ ដែលព្រះមានព្រះភិយទ្រង់ត្រាស់ដឹងជាដំបូងហើយទ្រង់គង់នៅក្រោមដើមអច្ឆៈបាឡនិក្រោសក្បែរឆ្នេរស្ទឹងនៃរាជរាភ្នំឧរុវេឡាប្រទេសឯណោះបពុត្រព្រះអង្គដ៏ចម្រើនសម័យនោះខ្ញុំព្រះអង្គប្រាថ្នាចង់បាននៅនាងសូរិយវច្ចសាដ៏ល្អដែលជាធីតានៃព្រះបាទសម្ភរុគន្ធទុកគន្ធពរិទ្ធបពុត្រព្រះអង្គដ៏ចម្រើនតែនាងនោះឯងមានសេចក្តីស្រឡាញ់ចំពោះបរិសុទ្ធទេវិញ គឺចង់បានសេខណ្ឌិទេវពតដែលជាពតរបស់មាតលីសង្កហកៈទេវបុត្របពុត្រព្រះអង្គដ៏ចម្រើនក្នុងការដែលខ្ញុំព្រះអង្គមិនបាននាងនោះដោយបរិយាយណាមួយហើយទើបខ្ញុំព្រះអង្គកាន់ពិនមានសម្បល់លឿងដូចផ្លែភ្នៅទុំចូលសម្ដៅទៅត្រង់លំនៅរបស់ព្រះបាទសម្ភរុគន្ធពរិទ្ធនឹងចូលទៅដល់ហើយក៏ដេញពិន មានសម្បល់លឿងដូចផ្លែភ្នៅទុំហើយច្រៀងនៅគាថាទាំងនេះតែប្រកបដោយព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះអរហន្តទាំងប្រកបដោយកាមថាមនីលមានទេពតិដាឈ្មោះសូរិយវច្ចសាដ៏ចម្រើននាងកើតមកហើយមានរូបល្អបងសូមថ្វាយបង្គំនៅទេវរាជព្រះនាមត្រឹមព្រះរូបជាបិតារបស់នាង ដោយហេតុដែលនាងកើតមកហើយមានលំអជាទីញ៉ាំងសេចក្តីត្រេកអរឲ្យការដល់បងមនីលនាងទេពធីតាមានប្រាជ្ញាឈ្លាសវៃនាងមានរូបប្រកបដូច្នេះជាធីតារបស់អ្នកណាបងសូមថ្វាយបង្គំចំពោះអ្នកនោះជាបិតារបស់នាងដូចឈើដែលទៅនឹងនាងកាបពុត្រព្រះអង្គដ៏ចម្រើនកាលបើខ្ញុំព្រះអង្គព្រៀងទៀតថាយ៉ាងនេះហើយនាងសូរិយវច្ចសាដ៏ចម្រើន បាននិយាយនឹងខ្ញុំព្រះអង្គយ៉ាងនេះថាមនីលអ្នកនិរតុខ្ញុំមិនបានបានឃើញព្រះមានព្រះភិយអង្គនោះក្នុងទីចម្ពោះព្រះធៈសោះឡើយប៉ុន្តែកាលខ្ញុំចូលទៅរួមក្នុងរោងឈ្មោះសុធមារបស់ទេវតាទាំងឡាយនៅក្នុងឋានតាវតាក៏បានឮកិត្តិយសរបស់ព្រះមានព្រះភិយនោះមនីលអ្នកនិរតុកាលណាបើអ្នកនិយាយសរសើរព្រះមានព្រះភិយអង្គនោះការជួបគ្នាក្នុងថ្ងៃនេះចូលមានដល់យើងទាំងពីរនាក់ បពុត្រព្រះអង្គដ៏ចម្រើនការស្ម័គ្រសមាគមជាមួយនឹងនាងនោះក៏មានដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គក៏លែងច្រៀងទំនុកនេះតាំងពីក្រោយនោះមកលំដាប់នោះសកៈទេវរាជាធំជាងពួកទេវតាទ្រង់ព្រះរិះយ៉ាងនេះថាបัญចសិក្ខាកន្ធពបុត្រសាទរជាមួយព្រះមាន សាទរជាមួយនឹងព្រះមានប្រភិទ្ធទាំងព្រះមានប្រភិទ្ធក៏ទ្រង់សាទរជាមួយនឹងបัญចសិក្ខាកន្ធពបុត្រទើបសកៈទេវរាជាធំជាងពួកទេវតាត្រាស់ហៅបัญចសិក្ខាកន្ធពបុត្រមកថាណែអ្នកបัญចសិក្ខាអ្នកចូលទៅថ្វាយបង្គំព្រះមានប្រភិទ្ធតាមពាក្យរបស់យើងថាបពុត្រព្រះអង្គដ៏ចម្រើនសកៈទេវរាជាធំជាងពួកទេវតាព្រមទាំងអាមាត្រព្រមទាំងបរិស័ទសូមក្រាបថ្វាយបង្គំនៅព្រះបាទទាំងគូរបស់ព្រះមានប្រភិទ្ធតទៅត្បូង ដោយពាក្យថាប្រកាសរណាថ្លៃវិសេសសេចក្តីចម្រើនចូលមានដល់ព្រះអង្គហើយថ្វាយបង្គំព្រះមានព្រះភិយថាបពុត្រព្រះអង្គដ៏ចម្រើនសកៈទេវរាជាធំជាងពួកទេវតាព្រមទាំងអាមាត្រព្រមទាំងបរិស័ទសូមក្រាបថ្វាយបង្គំនៅព្រះបាទទាំងគូរបស់ព្រះមានព្រះភិយតោត្បូងព្រះមានព្រះភិយទ្រង់ប្រាថ្នាមនីលបัญចសិក្ខាសូមឲ្យសកៈទេវរាជាធំជាងពួកទេវតាព្រមទាំងអាមាត្រព្រមទាំងបរិស័ទ បានសេចក្តីសុខតាមសេចក្តីប្រាថ្នាចុះព្រោះពួកទេវតានិងមនុស្សអាសុរ
នេះគន់ធប់នឹងសត្វដតីដតីជាច្រើនពួកតែងប្រាថ្នាសេចក្តីសុខធម្មតាព្រះតថាគតរាល់ព្រះអង្គតែមានព្រះបន្ទូលដោយស្មោះចំពោះទៅរកពួកយាកតែមានសក្ដិធំមានសភាពយ៉ាងនេះដូច្នេះឯងឯសក្កទេវរាជជាធំជាងពួកទេវតាលុះព្រះមានព្រះភិមានព្រះបន្ទូលដោយស្មោះចំពោះហើយក៏ចូលទៅកាន់អន្តៈសាលាគូភី ថ្វាយបង្គំព្រះមានព្រះភិហើយថិតនៅក្នុងទីដ៏សំគួរទាំងពួកទេវតានៅក្នុងជាន់តាវតាំងក៏ចូលទៅកាន់អន្តៈសាលាគូភីថ្វាយបង្គំព្រះមានព្រះភិហើយថិតនៅក្នុងទីដ៏សំគួរឯបញ្ចាសិក្ខាគន់ធពបុត្រក៏ចូលទៅកាន់អន្តៈសាលាគូភីថ្វាយបង្គំព្រះមានព្រះភិហើយថិតនៅក្នុងទីដ៏សំគួរក្នុងសម័យនោះឯងអន្តៈសាលាគូភីដែលមានផ្ទៃមិនរៀបស្មើ ក៏ប្រែជាមានផ្ទៃរៀបស្មើវិញមានទីចង្អៀតក៏ប្រែជាមានទីទូលំទូលាយវិញទាំងងងឹតក្នុងគូហីក៏បាត់ទៅមានពន្លឺភ្លឺប្រុសព្រាតឡើងដោយទេវានុភាពរបស់ពួកទេវតានោះឯងព្រះមានព្រះភិទ្រង់ត្រាស់នឹងសក្កទេវរាជាធំជាងពួកទេវតាដូច្នេះថានេះជាហេតុគួរអស្ចាររបស់កោសិយៈមានអាយុ នេះជាហេតុមិនធ្លាប់កើតមានរបស់កោសិយៈមានអាយុនេះជាដំណើរស្នាក់មកក្នុងទីនេះរបស់ទេវរាជដែលមានកិច្ចច្រើនមានការងារច្រើនសក្កទេវរាជក្រាបបង្គំទូលថាបងពុត្រព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមានបំណងនឹងចូលមកគាល់ព្រះមានព្រះភិយាយូរណាស់ហើយតែខ្ញុំព្រះអង្គមានសេចក្តីខ្វល់ខ្វាយដោយកិច្ចការងារនេះមួយរបស់ពួកទេវតានៅក្នុងជាន់តាវតាំង ព្រោះហេតុនោះខ្ញុំព្រះអង្គក៏មិនអាចនឹងចូលមកគាល់ព្រះមានព្រះភិយាបានបព្វពុតព្រះអង្គដ៏ចម្រើនសម័យមួយព្រះមានព្រះភិយាទ្រង់គង់នៅក្នុងសាលាលៈវណ្ធកតជិតក្រុងសាវត្ថីបព្វពុតព្រះអង្គដ៏ចម្រើនសម័យនោះឯងខ្ញុំព្រះអង្គបានមកកាន់ក្រុងសាវត្ថីដើម្បីគាល់ព្រះមានព្រះភិយា បព្វពុតព្រះអង្គដ៏ចម្រើនតែជួនជាវិលានោះព្រះមានព្រះភិយាកំពុងគង់សំងំឲ្យសមាធិឯណាមួយឯនាងទេវធីតាឈ្មោះពុជ្ជកីជាបរិចារិការបស់វេស្សវរមហារាជកំពុងតែឈរប្រណម្យអញ្ជលីនមស្ការគោរពព្រះមានព្រះភិយាបព្វពុតព្រះអង្គដ៏ចម្រើនគ្រានោះខ្ញុំព្រះអង្គប្រាំផ្ញើនឹងនាងទេវធីតា ឈ្មោះពុជ្ជកីដូច្នេះថាមនីព្រះអង្គស្រីចូលនាមចូលថ្វាយបង្គំព្រះមានព្រះភិយាតាមពាក្យយើងថាបព្វពុតព្រះអង្គដ៏ចម្រើនសក្កទេវរាជាធំជាងពួកទេវតាព្រមទាំងអាមាត្យព្រមទាំងបរិស័ទសូមថ្វាយបង្គំព្រះបាទទាំងគូរបស់ព្រះមានព្រះភិយាដល់ត្បូងបព្វពុតព្រះអង្គដ៏ចម្រើនកាលខ្ញុំព្រះអង្គផ្ដាំផ្ញើយ៉ាងនេះហើយនាងទេវធីតាឈ្មោះពុជ្ជកីនោះ ឆ្លើយតបមកនឹងខ្ញុំព្រះអង្គដូច្នេះថាបព្វពុតព្រះអង្គទ្រង់និរគតទ្រង់និរគតវេលានេះជាកាលមិនគួរនឹងចូលទៅគាល់ព្រះមានព្រះភិយាទេព្រោះព្រះមានព្រះភិយាកំពុងសំងំនៅដោយកម្មដ្ឋានខ្ញុំព្រះអង្គបាននិយាយថាបើដូច្នោះកាលណាបើព្រះមានព្រះភិយាទ្រង់ចេញចាកសមាធិនោះហើយចូលនាងថ្វាយបង្គំព្រះមានព្រះភិយាតាមពាក្យរបស់យើងថាបព្វពុតព្រះអង្គដ៏ចម្រើន សក្កទេវរាជាធំជាងពួកទេវតាព្រមទាំងអាមាត្យព្រមទាំងបរិស័ទសូមថ្វាយបង្គំព្រះបាទទាំងគូរបស់ព្រះមានព្រះភិយាដល់ត្បូងបព្វពុតព្រះអង្គដ៏ចម្រើននាងនោះបានថ្វាយបង្គំព្រះមានព្រះភិយាតាមពាក្យខ្ញុំព្រះអង្គដែលឬព្រះមានព្រះភិយាទ្រង់ ទ្រង់រំលឹកឃើញពាក្យនាងនោះដែលឬព្រះមានព្រះភិយាទ្រង់ប្រាថ្នាបព្វពុតទេវានមន្តៈ នាងនោះបានថ្វាយបង្គំទថាគតហើយទថាគតក៏រលឹកឃើញពាក្យនោះដែរទថាគតក៏រលឹកពាក្យនោះបានតែទថាគតចេញចាកសមាធិនោះព្រោះសូរនៃនងកង់រាជរថរបស់ទេវរាជដ៏មានអាយុសក្កទេវរាជប្រាប់បង្គំទូលថាបព្វពុតព្រះអង្គដ៏ចម្រើនពួកទេវតាណាបានប្រកាសក្នុងពុទ្ធទេវតានៅក្នុងជាន់តាវតឹង មុនជាងខ្ញុំព្រះអង្គព្រះអង្គបានលើចំពោះមុខបានទទួលដំណឹងនោះចំពោះមុខនៃទេវតាទាំងនោះថា
កាលណាព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធទាំងឡាយទ្រង់កើតឡើងក្នុងលោកកាលនោះពួកទេវតាក៏កកកពួកអសលក៏សាបសូន្យទៅបើពុទ្ធព្រះអង្គរចម្រើនហេតុនោះឯងខ្ញុំព្រះអង្គបានឃើញជាហើយតាំងពីដូចព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធកើតឡើងហើយក្នុងលោកពួកទេវតាក៏កកកពួកអសលក៏សាបសូន្យទៅ បព្វព្រះអង្គរចម្រើនក្នុងក្រុងកបិលវត្ថុនេះឯងមានសក្យៈធីតាម្នាក់ឈ្មោះកោពិកាជាស្រីជ្រះជាស្ត្រីជ្រះថ្លាក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃតែងធ្វើនៅការបំពេញកិច្ចក្នុងសិលទាំងឡាយនាងនួយណាយចិត្តក្នុងភេទនៃខ្លួនជាស្ត្រីកើតសេចក្តីពេញចិត្តក្នុងភេទនៃខ្លួនជាបុរសលុះដល់បែកធ្លាយរាងកាយ ខាងមុខអំពីសេចក្តីស្លាប់ទៅក៏បានទៅកើតក្នុងសុគតិសួគ៌ទេវលោកជាមួយនឹងទេវតាដែលឋិតនៅក្នុងជាន់តាវតាំងបានមកកើតជាអរោះរបស់ខ្ញុំព្រះអង្គពួកទេវតាដែលនៅក្នុងជាន់តាវតាំងនោះស្គាល់ទេវបុត្រនោះយ៉ាងនេះថាគោបកៈទេវបុត្រគោបកៈទេវបុត្រដូចនេះបព្វព្រះអង្គដល់ចម្រើនមានភិក្ខុ3 រូបដល់ទីទៀត ប្រព្រឹត្តព្រំចរិយាធម៌ក្នុងសំណាក់នៃព្រះមានប្រភេទនោះទំនេររាងកាយក៏ទៅកើតក្នុងពួកបន្ធប់ដល់ថោកទៀតបន្ធប់ទាំង3រូបនោះឲ្យគេបម្រើចែកស្កប់ស្កល់ដោយការមគុណទាំង 5 តែងមកកាន់ទីបម្រើរបស់ខ្ញុំព្រះអង្គមកកាន់ទីគោរពប្រណិប័តខ្ញុំព្រះអង្គនោះបន្ធប់ទាំង3នោះមកកាន់ទីបម្រើរបស់ខ្ញុំព្រះអង្គមកកាន់ទីគោរពប្រណិប័តខ្ញុំព្រះអង្គ ក៏ប្រកាសទេវមត់ក៏និយាយដាស់តឿនរំលឹកថាមានអ្នកនិរទុកទាំងឡាយអ្នកទាំងឡាយយកមុខទៅទុកក្នុងទីណាបានជាស្ពានក្នុងខរបស់ព្រះមានប្រទៀកផងនោះអំបាលយ៉ាងខ្ញុំជាស្ត្រីសោះទេម្តេចគង់ជាអ្នកព្រះថ្លាព្រះពុទ្ធព្រះធម៌ព្រះសង្ឃបានធ្វើនៅការបំពេញកិច្ចក្នុងសិលទាំងឡាយទៅកើតមិនតែប៉ុណ្ណោះក៏នួយណាចិត្តក្នុងភេទនៃស្ត្រីកើតសេចក្តីពេញចិត្តក្នុងភេទនៃបុរស លុះដល់បែកទំលាយរាងកាយខាងមុខអំពីសេចក្តីស្លាប់ក៏មកកើតក្នុងសុគតិសួគ៌ទេវលោកជាមួយនឹងទេវតាដែលឋិតនៅក្នុងជាន់តាវតាំងបានមកកើតជាបុត្ររបស់សកទេវរាជាធំជាងពួកទេវតាឯពួកទេវតាដែលនៅក្នុងជាន់តាវតាំងនេះនាំគ្នាហៅខ្ញុំយ៉ាងនេះថាគោកកៈទេវបុត្រគោកកៈទេវបុត្រដូចនេះ មនាលអ្នកនិរតុកទាំងឡាយចំណែកអ្នកទាំងឡាយប្រព្រឹត្តព្រហ្មចរិយៈធម៌ក្នុងសំណាក់នៃព្រះមនុស្សប្រភេទតែបែរជាមកកើតក្នុងពួកបានធប់ដល់ថោកទាបទៅវិញអោណងយើងទាំងឡាយណាបានឃើញពួកសហខមឹកតែកើតក្នុងបានធប់ដល់ថោកទាបយើងទាំងឡាយនោះឈ្មោះថាបានឃើញរូបតែមិនគួរឃើញបើពិតព្រះអង្គដល់ចម្រើនបណ្ដាទេវតាទាំង3នាក់តែងគោប្រកាសទេវបុត្រនិយាយរំលឹកតាស់គឿននោះ เทวดาปีเนี่ยก็ตรัสรับบ้านสมารดัยประกอบด้วยเชียนพระองค์ปัจจุบันลูกจะยับจางอัปปะเพียบโนฮาวก็บ้านนอกกายเจียพรหมอัตรหัตไอเทวดามวยเนี่ยเตี้ยอาศัยนอกนองกาหมกพกย่อมบ้านเจียโอบาสิการอบอประเมียนประเทศตรงเมียนจักโคไอชมุระบอกย่อมประกอบท่าโกปิกาเจียสตรีเมียนจัดจิรัตนาศพนองประพุทธนึงประทอลูกเมียนจัด ลูเมียนจัดจิตาทลาหายบ้านเตียงบำราประซองท้องน้อยอำนาจในประพุทธเจียมิจฉานุนึ่งประทอดอประปยยงกับบ้านหมอกาขนองบุไรในเทวดาบ้านเจียบดอรมสกะเตวเรเจเนียนอานุทิจราเมียนบุญดูจราผู้เทวดาได้นำขนองเทวโลกนี้แต่งสวากยมทาปกโอปกะเทวบดุจเนยยมบ้านเพยนอปุปิโคได้ทรอบเคยหาย មកកើតក្នុងពួកបន្ធប់នៅក្នុងពួកបន្ធប់នោះហើយពិខុទាំងនោះសុទ្ធតែជាសាវករបស់ព្រះគោដំមួយទៀតយើងទាំងឡាយណាបានកើតជាមនុស្សក្នុងកាលមុនយើងទាំងឡាយនោះបានចាត់ចែងកិច្ចគឺនាងនាងបាទីហើយបានទំនុកបំរុងដោយមហោបចំណីនិងទឹកក្នុងលំនៅរបស់ខ្លួនអ្នកទាំងឡាយដល់ចម្រើនទាំងនោះយកមុខទៅទុកក្នុងទីណាបាន ជាមិនទទួលយកព្រះធម៌របស់ព្រះពុទ្ធជាម្ចាស់ឯធម៌ដែលវិញ្ញូជនគាត់បីត្រាស់ដឹងដោយខ្លួនឯងក៏ព្រះសម្មាសម្ពុទ្ធទ្រង់មានចក្ខុ
trung trạc đằng hơi xâm đen đòi của tôi hơi. Ếch nhóm ban chô tâu ông côi sẵn áp dụng phía sắc ở rõ bó phê hà rì dạ tương lai, đôi nhẹ tương lai đài. Nhóm ban một cao khăn ông bổ rây nây tê vật đà, ban chìa bót rõ bó sắc cạp tê vật rịp. Chỉ nẹ miên an ổng hiệp chứ ra hơn miên tuần lưu chứ ra. Ai nẹ tương lai ban chô tâu ông côi chết vẹp phút nọ bờ sáng tên bộ phật phụng chế rì dạ khô, nông vẹp phút nọ. Nông vẹp phút được xa xa nạ đọ bờ sáng, nẹ tương lai đo chùm ra. Ban một cao khăn ông phụ quan thục. Chiến nẹ thao tiếp, ca cao đồ bó nẹ tương lai đòi chùm ra. Đi mừng xong cua xa lời, dương ban khơi phụ xa hạ khó mực, ta một ca nông phụ quan thuộc lực. Nẹ thao tiếp, đi câu nòng mua tha ban khơi, rụp ta mừng cua khơi. Mừng nên nẹ tương lai đòi chùm ra, nẹ tương lai cao đồ nông phụ quan thuộc. Một can ti bóng ra nơi tê vật ai tương lai, chôn mơ nô côn bị xét nì. Rồi bọc khá nhóm đang nộp nộng tiền. Vì đàm khá nhóm chi sẽ trầy ai lâu nít khá nhóm ban chỉ tê vào bọt mò rì bô đòi cam chi tức tiền lại. Ai tê vào bọt tiền nụ lưu cô bậc cạn tê vào bọt chiều xa vẹn rồi bọt trẻ cô đóm ba nở nộm lực đa tươn hào còn đau nâu dịch ở đây xong quê thả. Dương tiền lại ban một chút nâng cô bậc cạn tê vào bọt bao đủ cho nó dương chô nộm khá nhìa không prăng prăng. Chỉ dìm tao cùng ôi bàn, mau kìa nẹ bòm ra kê tiệt lời. Bọn đa tê vọt bọt tiền bây nụ, tê vọt bọt bì ổng bàn ở rộng lực nâu xa xa nà. Nây bè khô đòm hỏi, bà rốt nâu xích đây chỉ dìm kìa ních. Vừa chất ở nơi này, nâng tê vọt lộn nịch. Bàn thương tốt nông cam tầng lại, tê vọt bọt tiền bì ổng nụ. Bàn cắt nâu cam mà sang dốt, nâng cam mà quan thần nẹ. Chia chùm non rồi bọt mìa. Đã sát bọc rớt con nông ban đòi cùng rõ. Tế vô bọt tiền phí ổng nô phục ban cát nâu chùm nông đó là ách đôi chùm rây. Và đạch tuần linh hơi bọc rớt con nông nô phụ tế vô đá đã nâu khăn nông. Doan ta và tăng phụ tế vô đá tăng ốc phrom tiền bà ăn trì thị riêng nâng và chia tập tệ tế vô riêng. Ban chô tâu khăn nông rôn chmô sụt khó mía. Tê vật đa tiền nụ lúc bởi chung khí hài có mênh bọc rớt tầm nông nâu tê vật bọt tiền phí nụ bàn lợi. Tê vật bọt tiền phí nụ kia nẹ kriêu khá là prascha rì kia phương nâu à nà kia mì mẹ mẹ prascha thủ lý. Vì sự vẹn tê vật rì chế thông chiêng phụ tê vật đa bàn khơi nâu tê vật bọt tiền phí nụ hài. Bọt phương nâu sẽ kết đây sống quên thân ông còn đa mấy phụ tê vật đa thả. Tê vật bọt tiền nì cư tê vật bọt đại cao thân ông phụ quản thục. Khiến nhẹ thao tiếc nụ ai, bọc rớt con non nụ phụ tê vật à. Đáng nụ phân ông choan tao và tăng hai cô bọc cạn tê vật bọt, lúc bàn sát đáp rèm phận tu nây viên sở vẹn tê vật riêng. Đã trung cao sẽ đầy dòng về hai cọc rạp tu viên sở vẹn tê vật riêng thả. Bọc vật bà ông chỉ thông chiêm chun, bọc vật trung cao khăn ông mà nụ sở lộ, trung cốp dòng gót nụ càn bàn. Nẹ phong tăng sqoal bà niêm tha sạc chạc bộ nì. Tê vô bọt tiền phí nụ, chịa bọt rộng bọc ra ông, sạp xôn chạy chiên sạch tệ. Lúc nhóm bọt ông rộng lực đa tượng hỏi, tê vô bọt tiền phí ông nụ kho tổ lọc ban nâu chiên sạch tệ bình. Vẫn đa chôn tầng bay nẹ nụ, chôn mà nẹ khá srai nụ khăn ông phụ đào thọc tiệm nỉ. Ban chô tổ ruông khăn ông phụ khăn thốc, nâu khăn ông phụ khăn thốc nụ. Chôn phí nẹ tiết rộng lực hơi nâu khá lâu nây xam bồ thể nhiên cư ả nà kia mẹ mẹ có thương tròn nâng tê vô lộp bụt luôn miền chất bật góp đau giả mạng thị kể rì gia bảo các nâu thô không xa xa nà nị miền sập hiệp đội chân này. Bản đá xa vẹn tướng mông xôm bây xa vẹn nà mưu có mân xong xay nâng ở bài lời. Dương tương lai xôm là mát xa ca bà phút bà ông chân nẹ mì bà ông kiệt hôn chiếm chôn trông chlong nâu ông khét bàn hỏi. Cắt bóng nâu sẽ kết đây xong xay bàn hỏi tê vô bọt tiếng nụ bàn đâm bàn nâu thò ná. Rồi bọc ra ông không xa xa nà nỉ hỏi. Bàn nâu cun vì xe, con đa con thuộc tiếng bầy nẹ nụ, con thuộc vì nẹ bàn nâu cai, kìa bộ mẹ vỡ rõ hất. Bàn đo nâu cun vì xe cư mẹ nồng khỏi. Bọc bật ra ông trông mì rõ tục, dương khi ông ra ông nôm khi nè mọc đâm bầy đo nâu thò nụ. Bọc bật ra ông trông mì rõ tục. Bao bà miên bà phía trông bàn ọc cà hào dương nhóm bà ông xôm thoai bằng cung tù xua nâu bà xà.
លំដាប់នោះព្រះមានប្រភេទ្រង់ត្រិះរិះយ៉ាងនេះថាសកតិវរិគនេះទ្រង់មានព្រះទ័យដល់បរិសុទ្ធស្អាតមកអកាលយូរហើយនឹងសួរនៅប្រស្នាណានិមួយចំពោះទៅថាគាត់ក៏សួរតែប្រស្នាដែលមានប្រយោជន៍ទាំងអស់មិនមែនសួរប្រស្នាដែលមិនមានប្រយោជន៍ឡើយមួយទៀតសកតិវរិគបានសួរទៅថាគាត់ទៅថាគាត់មិនដោះស្រាយចំពោះប្រស្នាណាសកតិវរិគក៏នឹងយល់ច្បាស់នៅប្រស្នានោះ ชาประหะบ้านเตอประเมียนประเพียตรงตรานึงสกัดเตวเรเจทมจึงปุเตวดาดอยบอดเกียธาหาบอเปิดเบียสเวมหาจนเมียนประหะฤตัยมหาเรียกเมียนประหะฤตัยปราธนานึงสู้นองปรสนานาอยู่สู้นองปรสนานุจมปุตตะทาคตจ้องตะทาคตนึงเพื่อนตีปมพดในปรสนาเต็มมุกนุกไว้มหาบอเปิดบ้าน ดูประเมียนประเพียตรงประเตียนออกกาฮาวิสกะเตวเรเจทมจึงปุเตวดากราบบังคมตูสูปราศนาเกียดดำบงนี้ในประเมียนประเพียธาบอเปิดประอองตรงนี้ระตกปุเตวดามนุษย์อาศรนิเป็นกรทบแต่งปุจุนจรามดเตยเดเตเมียนทอาไว้จะเครื่องจองรูประตกบ้านจะปุสร้างตนุก ส่งใบปรารถนาถาส่งออยยืงแต่งลายเจเนะมันเมียนปีมันเมียนอาญามันเมียนศัตรูมันเมียนเพียบ้านเนาดอยมันเมียนปีหนึ่งนี้พวกสัตว์อย่างนู้นแต่เมียนสิกใดปรารถนาอย่างในไอตัวใบเมียนสิกใดปรารถนาโดยชนกก็คงสัตว์อย่างนู้นเนาแต่เจเนะเมียนปีเมียนอาญาเมียนศัตรูเมียนเพียบ้านเนาดอยเมียนปีหนึ่งนี้ต่อได้ สกเตวเรเจทมจึงปุเตวดาบานตูสูปรสนาจมปุประเมียนประเพียหาดอยประกาศโดยฉะนั้นลูกสกเตวเรนุบานตูสูปรสนาในหาประเมียนประเพียต่อตรงเพียกอถาบอเปตเตเวนเหมือนเตะปุเตวดามนุษย์อาศรนี่มันความทบแต่งปุจุนจรานบัตเตยเมียนอิสาสิกใดจรังไงนึ่งมัจฉะเรยะสิกใดกำนัง จะเครื่องจองรูประตุกบ้านจะปุสัตว์ต่างนุ่มส้มใบปรารถนาท้าส้มอายุงต่างลาเจเนะมันเมียนปีมันเมียนอาญามันเมียนศัตรูมันเมียนเพียบ้านเนาดอยมันเมียนปีหนึ่งนี้ปุสัตว์ต่างนุ่มใจเมียนสิกใดปรารถนาโดยฉะนั้นเองตัวใบเมียนสิกใดปรารถนาโดยฉะนั้นก็คงสัตว์ต่างนุ่มเนาใจเจเนะเมียนปีเมียนอาญาเมียนศัตรูเมียนเพียบ้าน เราดอยเมียนเปียหนึ่งเพียต่อได้ลูกประเมียนประเพียตรงเพียกอเนาปราศนาได้สกัดเตวเรเจทมเจียมปุเตวดากราบตูสู้ดอยประกาศโดยชนะหอยสกัดเตวเรเจทมเจียมปุเตวดาก็เมียนประเรจหาฤตัยตรีคอริเรียหนึ่งเพียสัตว์ระบอกประเมียนประเพียหาบอเปิดประเมียนประเพียตำนานุยางหนึ่งหอยบอเปิดแปลงสุกุด ดำนาอนุยางหนึ่งหอยสิกระไดสองไซน์นองปราศนานุยมประอองบานฉลองผ่อนหอยสิกระไดเงื่อนชงอลก็อองหอยรูมินรูบานสนับเก่าปัญหาเพียกอระบอบประเมียนประเพียรู้สกะเตวเรเจทมเจียมปุเตวดาตรงตรีคอริกรีหนึ่งเพียสัตว์ระบอบประเมียนประเพียโดยชนะหอย เอื้อสู้เอาปราศนาจมปูเปลี่ยนเปลี่ยนประเพียต่อตัวเตียธาบอเปิดประหองตรงนิรตกสิกระไดจรณานสิกระไดจรณานหนึ่งสิกระไดกำนันเมียนเอาไว้เกี่ยหายเมียนเอาไว้น้อมออยกาดเมียนเอาไว้เกี่ยกำนันเมียนเอาไว้บรรดาออยกาดกาบาเอาไว้เมียนหายเติบสิกระไดจรณานหนึ่งสิกระไดกำนันกาดเมียนกาบาเอาไว้เหมือนเมียน การบ่าวไว้เหมือนเมียนหายเติบสิกระไดจรณานหนึ่งสิกระไดกำนันก็เหมือนเมียนได้ประเมียนประเพียตรงตราตอบทาบ่เปิดเตวีนเหมือนเตี้ยสิกระไดจรณานหนึ่งสิกระไดกำนันเมียนสิกระไดจรณานหนึ่งสิกระไดสอบเกียเกียดามเก่าเมียนสิกระไดสรลังหนึ่งสิกระไดสอบนอมอ่อนเก่าเมียนสิกระไดสรลังหนึ่งสิกระไดสอบเกียกำนัด เมียนสิกได้สรลังหนึ่งสิกได้สอบบรรดาหลอดเก่าการบ้าสิกได้สรลังหนึ่งสิกได้สอบเมียนหายเติบสิกได้จรณานหนึ่งสิกได้กำนันก็เมียนได้การบ้าสิกได้สรลังหนึ่งสิกได้สอบเหมือนเมียนหายสิกได้จรณานหนึ่งสิกได้กำนันก็เหมือนเมียนได้
បបិតព្រះអង្គទ្រង់និរតុកលុះសេចក្តីស្រឡាញ់នឹងសេចក្តីស្អប់មានអ្វីជាហេតុមានអ្វីជាដើមហេតុមានអ្វីនាំឲ្យកើតមានអ្វីបណ្ដាលឲ្យកើតកាលបើអ្វីមានហើយទើបសេចក្តីស្រឡាញ់នឹងសេចក្តីស្អប់ក៏មានដែរកាលបើអ្វីមិនមានហើយសេចក្តីស្រឡាញ់នឹងសេចក្តីស្អប់ក៏មានដែរបបិតទេវានមន្តៈ សេចក្តីស្រឡាញ់នឹងសេចក្តីស្អប់មានឆន្ទៈសេចក្តីពេញចិត្តជាដើមហេតុមានឆន្ទៈនាំឲ្យកើតមានឆន្ទៈជាកំណើតមានឆន្ទៈបណ្ដាលឲ្យកើតកាលបើឆន្ទៈមានហើយសេចក្តីស្រឡាញ់នឹងសេចក្តីស្អប់ក៏មានដែរកាលបើឆន្ទៈមិនមានហើយសេចក្តីស្រឡាញ់នឹងសេចក្តីស្អប់ក៏មិនមានដែរបបិតព្រះអង្គទ្រង់និរតុកចុះឆន្ទៈមានអ្វីជាដើមហេតុ មានអ្វីនាំឲ្យកើតមានអ្វីបណ្ដាលឲ្យកើតកាលបើអ្វីមានហើយឆន្ទៈក៏មានដែរកាលបើអ្វីមិនមានហើយឆន្ទៈក៏មានដែរបបិតទេវានមន្តៈឆន្ទៈមានវិតកៈសេចក្តីត្រិះរិះជាដើមហេតុមានវិតកៈនាំឲ្យកើតមានវិតកៈជាកំណើតមានវិតកៈបណ្ដាលឲ្យកើត កាលបើវិតកៈមានហើយឆន្ទៈក៏មានដែរកាលបើវិតកៈមិនមានហើយឆន្ទៈក៏មិនមានដែរបបិតព្រះអង្គទ្រង់និរតុកចុះវិតកៈមានអ្វីជាដើមហេតុមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីបណ្ដាលឲ្យកើតកាលបើអ្វីមានហើយវិតកៈក៏មានដែរកាលបើអ្វីមិនមានហើយវិតកៈក៏មិនមានដែរ បបិតទេវានមន្តៈវិតកៈមានចំណែកនៃបពញ្ចសញ្ញាសេចក្តីសម្គាល់ប្រកបដោយធម៌ជាគ្រឿងយឺតយូរជាដើមហេតុមានចំណែកនៃបពញ្ចសញ្ញានាំឲ្យកើតមានចំណែកនៃបពញ្ចសញ្ញាជាកំណើតមានចំណែកនៃបពញ្ចសញ្ញាបណ្ដាលឲ្យកើតកាលបើចំណែកនៃបពញ្ចសញ្ញាមានហើយ វិតកៈក៏មានដែរកាលបើចំណែកនៃបពញ្ចសញ្ញាមិនមានហើយវិតកៈក៏មានដែរ